បានសុស្តីបងប្អូនទាំងអស់គ្នា បាទនេះគឺជាវីដេអូថ្មីមួយដែលខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាបាទជាមួយនឹងអេបរបស់ខ្មែរយើងដែលអាចឲ្យបងប្អូនងាក់គ្នាបាទធ្វើការរកលុយហើយយើងធ្វើការដកចូលទៅកាន់កណនី ABA ហើយនឹងកណនីវិញ្ញាណដើមហ្នឹងហើយបងប្អូនគ្នាតាំងក៏ប្រើទៅសម្រាប់អេបមួយនេះខ្ញុំក៏ធ្លាប់ធ្វើការបង្ហាញទៅកាន់បងប្អូនងាក់គ្នាបាទដូចជាពីទៅ3វីដេអូហើយដែរហ្នឹងហើយអញ្ចឹងការបង្ហាញរបស់ខ្ញុំនឹងគឺរៀងយូរដែរបាទខ្ទង់និយាយដល់ខ្ទង់មួយឆ្នាំហីសម្រាប់អេបមួយនេះ អឺចាំតើបងប្អូនអ្នកគ្នា គឺ desart ដែលមានបងប្អូនគាត់នៅតែឆាតមកសួរខ្ញុំណាពាក់ព័ន្ធទៅលើការដកលុយជាមួយនឹងអេបមួយនេះថាតើយើងធ្វើការដកលុយបានដែរឬក៏អត់ហើយការដកលុយហ្នឹងគឺយើងដកចាប់ពីប្រមាណដុល្លារទៅហ្នឹងហើយអញ្ចឹងការដកលុយរបស់ខ្ញុំខ្ញុំដូចជាបានដកដូចជា2-3ដងដែរហើយសម្រាប់ការដកលុយគឺយើងត្រូវធ្វើការដកចាប់ពី20ដុល្លារហ្នឹងហើយនៅពេលដែលយើងមានទឹកប្រាក់ចំនួន20ដុល្លារបាទគ្រប់20ដុល្លារគឺយើងអាចធ្វើការដកលុយចេញបានហើយបាទហ្នឹងហើយបងប្រុសគ្នាខ្ញុំសូមបញ្ជាក់ផង ដែរសម្រាប់អេបមួយនេះបើសិនជាបងប្អូនអងគ្នាចង់ធ្វើការរកលុយហ្នឹងណាលុះត្រាតែបងប្អូនអងគ្នានឹងប្រើចេះធ្វើការណែនាំទៅកាន់សមាជិកផ្សេងៗ ឲ្យគាត់ធ្វើការចោះឈ្មោះតាមរយៈបាទលេខកូដរបស់យើងបាទអញ្ចឹងនៅពេលដែលបងប្អូនងាក់គ្នាបាទធ្វើការចោះឈ្មោះហើយនៅពេលដែលបងប្អូនអរគ្នាធ្វើការដាក់លេខកូដណែនាំនំយើងនឹងទទួលបានចំនួនពីខាងក្រុមហ៊ុននឹងធ្វើការផ្ដាល់មកឲ្យយើងតែម្ដងសម្រាប់លុយដែលយើងទទួលបានគឺយើងនឹងឃើញនៅត្រង់ចំនួននេះបាទហើយបងប្អូនប្រហែលជាបានឃើញនូវចំនួនទឹកប្រាក់របស់ខ្ញុំកំឡុងពេលនេះគឺមានចំនួន11ដុល្លារបាទចុច80សេនហើយនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំទទួលបានអឺបើសិនជា បងប្អូនងងគនគិតថាអាចបាទអាចធ្វើវាបានបងប្អូនងងគនអាចសារល្បងក្នុងការចុចឈ្មោះ ហើយយើងអាចយោណែនាំទៅកាន់បងប្អូនរបស់យើងឬក៏សមាជិកនៅក្នុងក្រុមហ៊ុនរបស់យើងក៏បានដែរហ្នឹងហើយបងប្អូនបងគ្នាឥឡូវកុំខាតពីយូខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនងាក់គ្នាពីរបៀបនៃការចុចឈ្មោះបន្តិចសិនបាទហ្នឹងហើយបងប្អូនបងគ្នាឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការចុចឈ្មោះជាមួយនឹងអេបរបស់ខ្មែរយើងដែលមានឈ្មោះថា JSON ហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់ទូរស័ព្ទដៃ Android យើងអាចចូលមកកាន់ Play Store โอเคអញ្ចឹងបន្តមកយើងនឹងឃើញបន្តុង search យើងគ្រាន់តែ search ពាក្យថា bajaison ណាយើងគ្រាន់តែ search ពាក្យថា chaisen មកបាទអូខេបន្ទាប់ពីយើង search ពាក្យថា chaisen ចឹងមកបងប្អូនអត់គ្នាគ្រាន់តែចុច search មកបាទនេះគឺជា app ហ្នឹងឯងអញ្ចឹងយើងគ្រាន់តែចុចធ្វើការដំឡើងមកអញ្ចឹងដល់តែខ្ញុំបានធ្វើការដំឡើងរួចរាល់ហើយបន្ទាប់ពីធ្វើការដំឡើងរួចរាល់បងប្អូនអត់គ្នាត្រូវចុចលេខពាក្យថាបើកណាឬក៏ open យើងចុចកន្លែងហ្នឹងអូខេរង់ចាំតិច បឋមឱ្យយើងនឹងចូលមកកាន់តម្រងបែបនេះនេះគឺជាដាសស្បតនៃអេប JSON នៅពេលដែលយើងចូលមកកាន់តម្រងបែបនេះមិនមែនមានន័យថាយើងបានធ្វើកាចោះឈ្មោះទទួលបានចោគជ័យទេលូត្រាតែបងប្អូនគ្នាត្រូវធ្វើកាចោះឈ្មោះដែលប្រើលេខទូរស័ព្ទដៃរបស់យើងបន្ថែមនឹងអញ្ចឹងបឋមមកយើងគ្រាន់តែចុចកន្លែងណាមួយក៏បានដែរនៅខាងក្រោមទាំងអស់ហ្នឹងយើងចុចលេខណាក៏បានដែរឥឡូវយើងចុចកន្លែងណាក៏បានដែរប៉ុន្តែវានឹងលូតតម្រងមួយគឺជាតម្រងនៃការបំពេញនៅលេខទូរស័ព្ទដៃអញ្ចឹងយើងត្រូវធ្វើក របស់យើងឥឡូវខ្ញុំសូមធ្វើការបំពេញនេះសិនអូខេអញ្ចឹងឥឡូវខ្ញុំបានធ្វើការបំពេញនៅលេខទូរស័ព្ទដៃរបស់ខ្ញុំចូលទៅតាមត្រង់ចំណុចនេះគឺរួចរាល់អស់ហើយបន្តមកយើងគ្រាន់តែចុចលើពាក្យថានិចឬក៏បំទបយើងចុចកន្លែងហ្នឹងអឺបន្តមកទៀតខាងក្រុមហ៊ុននិងផ្នែកលេខកូដបាទចំនួន6ខ្ទង់ចូលមកកាន់នៅលេខទូរស័ព្ទដៃរបស់យើងហីណាអញ្ចឹងយើងគ្រាន់តែយកលេខទូរស័ព្ទដៃនេះមកដាក់ផ្នែកមកបាទគឺចូលមកហើយណា គឺវាចូលអូតូប៉ុន្តែបើសិនជាវាមិនចូលមកអូតូទេបងប្អូនទាំងអស់គ្នាគឺត្រូវតែបាទធ្វើការយកបាទលេខកូដដែលនៅក្នុងច្រំចរុចនេះណាគឺយើងចូលនៅក្នុងច្រំចរុចនេះអ SMS ហ្នឹងបាទយើងយើងចូលមកទៅនឹងមកយើងនឹងឃើញលេខកូដនេះគឺជាប់នៅក្នុងច្រំចរុចនេះហើយអញ្ចឹងយើងយកលេខកូដហ្នឹងយកមកបំពេញមកបើសិនជាករណីដែលវាមិនឡូតឲ្យយើងអូតូណាបាទតែឥឡូវបន្តមកយើងគ្រាន់តែធ្វើការបំពេញនៅពាកសម្ងាត់ នេះគឺជាពាក្យសម្ងាត់មួយដែលបងប្អូនរបស់យើងគ្នាត្រូវធ្វើការបំពេញដើម្បី lock ចូលទៅកាន់ account របស់យើងដើម្បីយើងបានធ្វើការចោះឈ្មោះរួចរាល់ឥឡូវឧទាហរណ៍ថានៅក្នុងចំណុចនេះខ្ញុំសូមដាក់1 2 3 4អូខេអញ្ចឹងណាអញ្ចឹងខ្ញុំដាក់ទៀតមកបាទ2 3 4យើងបំពេញវាពីរដងបន្ទាប់មកគឺយើងនឹងចូលមកកាន់ទម្រង់បែបនេះទៀតប៉ុន្តែនេះគឺជាទម្រង់មួយដែលយើងបានធ្វើការចោះឈ្មោះរួចរាល់ហើយណាចោះឈ្មោះរួចរាល់ហើយណាស់បន្ទាប់ពេលយើងចូលមកកាន់ទម្រង់បែបនេះហើយបងប្អូនរបស់យើងគ្នាក៏ត្រូវតែធ្វើការបំពេញលេខកូដណែនាំនំដើម្បី បានចំនួន2ខែអាចអាចអេបគេផ្ដាល់ឲ្យអញ្ចឹងដើម្បីធ្វើការដាក់លេខកូដអ្នកណែនាំបានបងប្អូនអរគញត្រូវចូលមកកន្លែងនេះយើងចុចកន្លែងហ្នឹងបន្ទាប់មកយើងនឹងឃើញកន្លែងនេះនេះយើងនឹងឃើញពាក្យថាកូដអញ្ចឹងយើងគ្រាន់តែចុចកន្លែងហ្នឹងមកហើយបន្ទាប់មកយើងធ្វើការបំពេញលេខកូដអ្នកណែនាំអញ្ចឹងខ្ញុំធ្វើការបំពេញលេខកូដរបស់ខ្ញុំទីសិនបាទនេះគឺជាលេខកូដរបស់ខ្ញុំបាទដែលមានលេខ0ផ្ដ ᱟ ំដោយលេខ0អក្សរ O ទូចអក្សរ N ទូចអក្សរ I ទូច បាទអឺ YouTube ហើយនិង W ធំបន្ទាប់ពីយើងធ្វើការបំពេញរួចរាល់អស់ហើយបងប្អូនអញទៅចុចកន្លែងនេះចុះលេខថាដាក់ស្នាណាយើងចុចកន្លែងហ្នឹងអូខេបន្តមកយើងនឹងជាប់លេខកូដណែនាំនៅក្នុងចំណុចនេះហើយឲ្យបងប្អូនគ្នាសម្រាប់ បងប្អូនដែលចង់ធ្វើការណែនាំទៅកាន់សមាជិកណាអឺបងប្អូនអនគ្នាត្រូវមើលកន្លែងនេះនេះគឺជាលេខកូដរបស់យើងហីដែលយើងត្រូវយកណែនាំទៅកាន់សមាជិកផ្សេងណាបាទយើងនេះគឺជាលេខកូដរបស់យើងអញ្ចឹងយើងអាចចុចលើប៊ូតុង Share ក៏បានដែរឬក៏យើងអាច Share ទៅឲ្យយមិត្តភ័ក្តិរបស់យើងទៅណាអញ្ចឹងនៅពេលដែលយើងណែនាំទៅកាន់សមាជិកម្នាក់នឹងគឺយើងទទួលបានដូចជា10សេនណាព្រោះឥឡូវហ្នឹងខ្ញុំវាផ្លេចដែរដោយសារតែការ update របស់វាយើងញ៉ៃញ៉ៃតិចអញ្ចឹងណាបាទអញ្ចឹងហើយយើងនឹងទទួលបានកម្រៃ នេះពេលដែលយើងណែនាំទៅកាន់សមាជិកផ្សេងៗនឹងឲ្យបងប្រុសគ្នា តោះឥឡូវបន្តពីខ្ញុំបង្ហាញពីរបៀបនៃការចុចឈ្មោះនេះហើយបងប្អូនអត់គ្នាក៏ត្រូវដឹងពីរបៀបនៃការដកលុយដែរតោះឥឡូវខ្ញុំបង្ហាញពីរបៀបនៃការដកលុយបន្តិចសិននឹងឲ្យបងប្អូនអត់គ្នាបន្តពីបងប្អូនធ្វើការចុចឈ្មោះមកជាមួយនឹងអេបមួយនេះរួចរាល់ហើយនៅពេលដែលបងប្អូនអត់គ្នាមានចំនួនទឹកប្រាក់គ្រប់គ្រាន់ណាណាបងប្អូនអត់គ្នាអាចទៅធ្វើការចាប់ផ្ដើមធ្វើការដកលុយបានហើយហើយសម្រាប់ការដកលុយបងប្អូនអត់គ្នាបើសិនជាចង់ចូលទៅក្នុងក្រុមដើម្បីធ្វើការដកលុយចាំមក បងប្អូនគ្នាឆាតមកកាន់ខ្ញុំហ្នឹងណាប៉ុន្តែសម្រាប់ការដកលុយរបស់បងប្អូនគឺបងប្អូននឹងឃើញនេះនៅក្នុងចំណុចនេះបងប្អូនរបស់យើងនឹងឃើញពាក្យថាបាទដកកម្រៃជើងសាររបស់អ្នកអញ្ចឹងយើងគ្រាន់តែចိုက်កន្លែងហ្នឹងបន្ទាប់មកយើងនឹងឃើញមកកណេន័យដែលយើងអាចធ្វើការដកបានបាទដែលមានដូចជា ABA ហើយនិងកណេន័យវិញអញ្ចឹងខ្ញុំសូមបង្ហាញទៅលើ ABA តិចសិននៅពេលដែលយើងច្បិចអញ្ចឹងហើយយើងគ្រិសមកយើងច្បិចលើពាក្យថាបំទបបន្ទាប់មកយើងគ្រាន់តែធ្វើការបំពេញនៅឈ្មោះរបស់យើងណាគឺជាឈ្មោះ ដែលយើងបានធ្វើការបង្កើតជាមួយនឹងគណៈនៃ AVA ឈ្មោះយើងត្រូវធ្វើការបំពេញឲ្យបានត្រឹមត្រូវណាយើងត្រូវធ្វើការបំពេញឈ្មោះបានត្រឹមត្រូវហើយបន្តមកគឺជាលេខគណៈនៃឥឡូវឧទាហរណ៍ថាខ្ញុំឧទាហរណ៍ថាខ្ញុំឈ្មោះតារាចா ណាតារា new okay ឧទាហរណ៍ណាបាទនេះគឺជាឈ្មោះដែលខ្ញុំបានធ្វើការបង្កើតជាមួយនឹងក ოდ នៃ AB បន្ទាប់មកនេះគឺជាលេខកំណត់អញ្ចឹងលេខកំណត់គឺជាលេខដែលមានចំនួន9ខ្ទង់ដែលយើងបានធ្វើការបង្កើតជាមួយគណនី AB ដូចគ្នាបាទឥឡូវឧទាហរណ៍ថាលេខកងទនីគាររបស់យើងបាទ00បាទ15បាទ42បាទ 7 8 9ឧទាហរណ៍នេះមកនេះគឺជាឧទាហរណ៍របស់ខ្ញុំតែប៉ុណ្ណោះបាទអញ្ចឹងឧទាហរណ៍នេះគឺជាលេខកណន័យរបស់យើងអញ្ចឹងយើងគ្រាន់តែធ្វើការបំពេញតែប៉ុណ្្នឹងមកបន្ទាប់មកយើងគ្រាន់តែចុចទៅលើពាក្យថាបន្តមកណាតែប៉ុណ្្នឹងមកគឺជោគជ័យក្នុងការដកអីចឹងការដកហ្នឹងគឺមិនមែនដកព្រៀមបានព្រៀមទេគឺយើងត្រូវធ្វើការរងចាំដែរណារងចាំយ៉ាងហោចណាស់ក៏ប្រហែលថ្ងៃដែរបាទហើយបន្តទៀតបាទបើសិនជាយើងចង់ដកតាមកណន័យវិញអញ្ចឹងយើងចុចមកហើយបន្ទាប់មកយើងគ្រាន់តែចុចលើព ហើយយើងធ្វើការបំពេញនៅឈ្មោះរបស់យើងដូចគ្នាអញ្ចឹងសម្រាប់ការបង្កើតកេណេនីវិញខ្ញុំក៏ធ្លាប់ធ្វើការបង្ហាញពីរបៀបនៃការបង្កើតដល់ខ្លួនឯងផងដែរគឺខ្ញុំបានធ្វើការបង្ហាញរួចរាល់ហើយហើយអញ្ចឹងយើងគ្រាន់តែធ្វើការដាក់ឈ្មោះឲ្យបានត្រឹមត្រូវបន្ទាប់មកលេខកេណេនីអញ្ចឹងសម្រាប់លេខឥឡូវខ្ញុំមកទៀតថាឈ្មោះ new ដារ៉ាទៀតចោះបាទដារ៉ា new ទៀតចោះឧទាហរណ៍លេខកេណេនីអញ្ចឹងសម្រាប់កេណេនីវិញ ជាច្រើនអ្នកដែលរកលុយតាមអនឡាញគឺគាត់បង្កើតដោយប្រើនៅលេខទូរស័ព្ទដែរអញ្ចឹងសម្រាប់លេខទូរស័ព្ទដែរគឺលេខជេលេខរបស់យើងហ្នឹងហើយឥឡូវទៅថាលេខរបស់បងប្អូនអត់គ្នាលេខ012 33 44 55អញ្ចឹងបើសិនជានេះគឺជាលេខដែលយើងប្រើប្រាស់ណាប្រើប្រាស់សម្រាប់ បង្កើតគណនីវិញណាអញ្ចឹងគឺយើងត្រូវបំពេញលេខហ្នឹងមកប៉ុន្តែបើសិនជាបងប្អូនដែលគាត់បង្កើតគណនីវិញតាមរយៈបុគ្គលិកងារដែលនៅចិត្តយើងណាឬក៏គាត់ប្រើជាលក្ខណៈកាតគឺមិនមែនជាលេខទូរស័ព្ទដៃយើងទេអញ្ចឹងគឺមានន័យថាយើងប្រើលេខគណនីដែលខាងធនាគារបុគ្គលិកងារដែលគេបានបង្កើតឲ្យយើងណាគឺយើងយកលេខហ្នឹងយកមកបំពេញមកគឺវាខុសគ្នាត្រង់ចំណុចហ្នឹងតែបន្តិចទេបន្ទាប់មកយើងគ្រាន់តែចុចលើពាក្យពេចន៍នេះទៀតមកគឺវានឹង ចូលទៅកាន់កណន័យរបស់យើងហើយអីដូចខ្ញុំបានចែកអញ្ចឹងគឺយើងត្រូវធ្វើការបាទគឺយើងត្រូវធ្វើការរងចាំដែរក្នុងការដកមិនមែនធ្វើការដកភ្លាមគឺបានភ្លាមមកវិញទេគឺបងប្អូនអគ្គនេះត្រូវធ្វើការរងចាំហ្នឹងហើយអញ្ចឹងបងប្អូនគ្នាឥឡូវខ្ញុំសូមបង្ហាញនៅក្នុង Telegram ទីសិនហើយយើងចូល Telegram គឺគេមានក្រុមមួយណាតែក្រុមហ្នឹងវាមិនជាបាញ់ហាយទេសំខាន់ឲ្យតែបងប្អូនអគ្គនេះបាទធ្វើការនេះសិននេះបងប្អូនគ្នាណានេះគឺជាគឺជាក្រុមសម្រាប់បងប្អូនអគ្គនេះធ្វើការដក ណាប៉ុន្តែវាមិនជាបញ្ហាដូចខ្ញុំបាននិយាយអញ្ចឹងបាទគឺវាមិនជាបញ្ហាទេបងប្អូនគ្នាឲ្យតែមានទឹកប្រាក់គ្រប់គ្រាន់ទៅបងប្អូនអាចធ្វើការដកដូចខ្លួនឯងដោយធ្វើការតាមការណែនាំរបស់ខ្ញុំមិនហ្នឹងបាទអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំគ្មានអ្វីត្រូវបង្ហាញច្រើនជាងនេះទេអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុនេះហើយយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ